to Mr. Tira and Mr. Nack FT, Mr. Dom Remy. ឲ្យបងចង់សួរអូនថានៅក្បែរគេតើអូនមានអារម្មណ៍យ៉ាងណាតើគេមើលថែឬធ្វើបាបជីវ័នសូមប្រាំថាក្នុងចិត្តខ្ញុំលេង TikTok ត្រូវការបេះដូងបើអត់បេះដូងឈឺចាំខំធ្វើឈួតធ្វើជាចង់ងំដើម្បី TikTok នឹងបើធ្វើឈួតហើយអត់បេះដូងមានន័យថាឈួតនេះអាមនុស្សផុសត្រូវចាំថាមនុស្សស្រីបើសិនជាគេស្រឡាញ់យើងពិតមែនគឺគេអបអរថ្ងៃឥតខ្ចោះពីយើងពេកទេគឺនាងសុំធំថាធ្វើឲ្យនាងញញឹមច្រើនជាងទឹកភ្នែកគឺគ្រប់គ្រាន់ណាស់សម្រាប់នាងមែនទេមើលចុងអូនច្រៀងមិនសូវពីរួងបានតែច្រៀងរំខានប្រុសបញ្ចប់ម៉ាក់បញ្ចប់ទៀតអានេះអាណត្តិអញញ៉ងប់អីស្អីមកបញ្ជាអញហងបញ្ចប់ទៅអញបញ្ចប់ទៅអូនញ៉ាំបាយណែមេតេតិចទៀតទៅញ៉ាំឥឡូវទេណា
ยาชื่อหรืออ๊อดมองมาดอมแซ่ออดเมนจาตะมอดเด้นะออดสำลังตะตุ้มมันชี้ลงมาจ้าចាំមកបដៃនៅនៅអង្ការមិនយកថ្ងៃថ្ងៃយកបដៃមកធ្វើអីខ្ញុំអង្គស៊ីមើលសួរសាំមក